ចរន្តនយោបាយនិងវិបត្តិនយោបាយដែលកំពុងតែកើតឡើងនៅពេលបច្ចុប្បន្ននេះបាទវិបត្តិនយោបាយទាំងប្រទេសវាមិនសំខាន់ទេសំខាន់អវិបត្តិផ្ទៃក្នុងនៃបាតុភូតជាតិឡប់ឡែនេះបាទណាខ្ញុំមិនចង់ប្រាប់ភាសាហ្នឹងទេណាសង្គ្រោះជាតិកំពុងតែងាប់លិចលង់ទៅបាត់ឯអ្នកកាច់ចង្កូតសង្គ្រោះជាតិបាយជាកំពុងតែបែកបាក់គ្នាណាបាយជាកំពុងប្រខំប្រជាគ្នាណាឥសរជនជាន់ខ្ពស់របស់សង្គ្រោះជាតិមួយចំនួនដែលយើងនាំគ្នាគោរពដែលយើងនាំគ្នាឲ្យតម្លៃនាំគ្នារបស់ឆ្នោតឲ្យណាសុកចិត្តអត់ល្ងួយធ្វើការចេញយប់មកខ្ញុំបាទអិនសវណ្ណដាធ្វើការចេញយប់ម៉ោង9ជិះឡានវិរៈបុណ្យធម្មម៉ោង10មកភ្លឺនៅព្រំពេញម៉ោង7ម៉ោង8រៀបខ្លួនទៅហែបសង្គ្រោះជាតិនៅវត្តចាស់ណា2ថ្ងៃសុំច្បាប់គេមកឲ្យក៏សុកចិត្តឈប់ទៀតកាលនោះខ្ញុំធ្វើការនៅសៀមរាបដើម្បីមកចូលរួមហែបដោយសារតែស្រឡាញ់តែសារតែស្រឡាញ់នៅគោលនយោបាយរបស់បកសង្គ្រោះជាតិដោយសារតែស្រឡាញ់នៅវិរៈភាពរបស់ឥសរជនដឹកនាំនានារបស់មេបកសង្គ្រោះជាតិនិងឥសរជននានារបស់សង្គ្រោះជាតិបានសុកចិត្តលះបង់គ្រប់បែបយ៉ាងណាចំណាយទាំងលុយកាក់តัวខ្លួនចំណាយទាំងពេលវេលាដ៏មានតម្លៃចំណាយគ្រប់បែបយ៉ាងអស់ដើម្បីចូលរួមណាជួយហែបកសង្គ្រោះជាតិឲ្យអធិកធមនៅឯការហែធំនៅថ្ងៃទីប្រមាណនេះពេចបាទហើយណានៅក្រុងភ្នំពេញការបោះឆ្នោតឃុំសង្កាត់យ៉ាងអធិកធមហើយនៅសៀមរាបហែបកខ្ញុំបានចូលរួមជាង10លើក10ថ្ងៃទោះបីភ្លៀងផ្គរបណ្ណាក៏ដោយណាចេញទៅធ្វើការទៅចូលរួមហែចូលធ្វើការថ្ងៃហែជួយហែគេនេះណាហេតុអ្វីបានសង្គ្រោះជាតិធ្វើឲ្យខ្ញុំនឹងណាអស់អារម្មណ៍អស់ទឹកចិត្តអស់អីគ្រប់បែបយ៉ាងអញ្ចឹងដោយសារអីណាបាទអញ្ចឹងជាតិពេលនេះខ្ញុំបាទសូមប្រាំផ្ញើទៅបុគ្គលម្នាក់ដែលខ្ញុំគោរពពីមុនដែលខ្ញុំគោរពខ្លាំងមែនទែនគោរពខ្លាំងណារហូតដល់ឆាតជាមួយគ្នាទៀតគោរពឲ្យតម្លៃគាត់ណាតើតួស្គាល់គាត់ថាជាអ្នកចេះដឹងជាបញ្ញាជនមួយរូបដល់គួរឲ្យគោរពនិងគួរឲ្យកោតសរសើរណាដែលចាត់ទុកពួកគាត់គឺជាខ្លាទាំង3បាទខ្លាកំណាចទាំង3ណាគឺម៉ែនណាតខ្មែរសមណភូមិណាក៏ប៉ុន្តែពេលនេះក្រុមតែខ្លាទាំង3នឹងបានបែកឆ្វេងមួយក្បាលហើយគឺម៉ែនណាតបានបែកឆ្វេងហើយបាទបាទមិនមែនថាខ្ញុំនឹងឃើញលោកមាននិន្នាការវាយប្រហារសមនឹងស៊ីខ្ញុំរីគុណលោកទេក៏ប៉ុន្តែខ្ញុំឃើញលោកទៅសេបែកបែកមែនទៅសេបែកឆ្វេងច្រើនណាណាធម្មតាទេយើងជាអ្នកនយោបាយយើងប្រឡូកនយោបាយតែនិយាយប៉ះពាល់តែធ្វើអីប៉ះពាល់គឺគេរិះគន់កែលម្អគេវាយប្រហារឯងកុំខឹងកុំអីបើសិនមកយើងតាំងខ្លួនជាអ្នកនយោបាយណាចំពោះអនសមត្ថភាពខ្ញុំមិនមែនជាអ្នកនយោបាយទេក៏ប៉ុន្តែខ្ញុំគឺជាអ្នកទឹះអ្នកនយោបាយភ្លីភ្លើខ្ញុំបាទគឺជាអ្នកឈឺឆ្អាលនៅអយុធធននៃសង្គមបាទអញ្ចឹងអ្វីដែលខ្ញុំចង់និយាយថ្ងៃនេះខ្ញុំមានអីចាស់នេះដោយសារខ្ញុំគ្មានពេលវេលាទេពេលវេលាខ្ញុំតិចបំផុតបាទអញ្ចឹងខ្ញុំសូមនិយាយកាត់ៗទៅបាទខ្ញុំសូមប្រាំផ្ញើទៅម៉ែនណាតឲ្យសូមម៉ែនណាតឯងមេត្តាទៅរកកន្លែងណាដែលចិត្តបំផុតសម្រាប់ព្យាបាលអាជំងឺបាទញៀនថ្នាំហ្នឹងទៅពីព្រោះលោកញៀនហ្នឹងគេហៅថាបែកថ្នាំភាសាខ្មែរធម្មតាគេហៅថាបែកថ្នាំទោះបីលោកឯងមិនលេងគ្រឿងញៀនក៏ដោយក៏តែលោកឯងទៅសេះបែកឯងគឺលោកឯងបែកថ្នាំហើយអញ្ចឹងសូមលោកឯងទៅកន្លែងមជ្ឈមណ្ឌលបង្សាបគ្រឿងញៀនណាដែលចិត្តបំផុតដើម្បីព្យាបាលទៅឲ្យទាន់ពេលបន្សាបទៅទាន់ពេលកុំឲ្យទៅសេះបែកអញ្ចឹងទៀតណាខ្ញុំសូមសួរលោកគឺជាបញ្ញាជនដែលខ្ញុំគោរពលោកគឺជាអិសរាជនបកសង្គ្រោះជាតិកន្លងមកដែលគ្រប់គ្រងសង្គ្រោះជាតិកន្លងមកខ្ញុំគ្រប់គ្រងលោកឲ្យតម្លៃលោកប្រសើរលោកណាចាត់ទុកលោកដូចជាអិសរាជនកំពូលអញ្ចឹងក៏ប៉ុន្តែពេលនេះលោកធ្វើបែកអារម្មណ៍អស់លេងបែកចិត្តខកចិត្តអស់លេងដោយសារអីណាលោកពិចារណាទៅមើលលោកក៏សេថាសំនឹងស៊ីអួតឈ្នះឈ្នះអួតឈ្នះឈ្នះអួតឈ្នះឈ្នះណាអួតឈ្នះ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 ក៏ប៉ុន្តែអ្នកដឹកនាំប្រទេសគឺហ៊ុនសែនដដែលលោកសរសេរមិនថ្មីលោកល្ងងម៉េះសុបិក្មេងដែរលោកក៏ដែរកៃក្មេងដែរតាមចាំខ្នោះក៏វាយល់នៅអ្វីដែលលោកឯងចង់និយាយវិស័យដែរខ្ញុំសូមសួរលោកតាមត្រង់មុននឹងលោកដាក់សំណួរហ្នឹងមុននឹងលោកសរសេរជាវិខែបត់ហ្នឹងមុននឹងលោកសរសេរជាអភិប្រាយហ្នឹងតើលោកមិនបានគិតអត់តើ CVP មានអនុញ្ញាតឲ្យសំស៊ីឡើងរិញណាមួយនឹងមួយអត់ណាបើសិនជាលោកចង់ដឹងច្បាស់បើសិនជាលោកណាចិត្តកូនម៉ែពិតប្រកបជាអ្នកចេះដឹងពិតប្រកបលោកហ៊ានបបួលសម្ដេចហ៊ុនសែនឲ្យបោះឆ្នោតសាថ្មីណាឲ្យសំនឹងស៊ីឈើឈ្មោះជាប្រធានបកមើលលោកហ៊ាននេះលោកហ៊ានអត់ណាខ្ញុំជាមនុស្សទីមួយខ្ញុំហ៊ានទទួលស្គាល់ថាប្រសិនបើ CPP ហ៊ានអនុញ្ញាតឲ្យសំរងស៊ីធ្វើមេបកតំណាងឲ្យបកសង្គមជាតិឲ្យបោះឆ្នោតជាលក្ខណៈសេរីនិយមដែលសេរីនិយម
บาบอชนาทได้มันมีนกับเนียบได้มันมีนไอ้ตรงอ้อนะเฮ้ยคณะกรรมการเกอร์เจอบอนั่งไอ้กระเดียอับเชียร์ครับตรมเตอร์เดียเตอร์จำเห็นตอนนี้มอจำเห็นตอนนี้ลูกแม่น่าจะเห็นมาสกมายออดเฮ้ยเห็นดาวสระจิบุญยมออดเห็นพนวลเลยยมมันจ้องใหญ่ปีพะพนวลเลยยมจ้องไอ้แม่น่าจะเห็นออดเห็นดาวสระจิบุญยมไหมประสันมาซีพีชเนี่ยยมดาวสระมายมดาวสระก็บรรทัดประสันมาซีโนพีได้ดังนวลไปสมซีชเนี่ยลูกไอ้เห็นดาวสระออดนะจังสมโลกเมตตาสเซซาไม่เฮาสมโตปูรอดขมาเลยสมโตปูรอดขมาทานโลกใบถนามโลกสเซพลิกแปลงเฉินน่ะเลยนั่งนะมุ่งหนึ่งโลกในเย่ท่าซ้อมหนังสีปากกาชเนียปากกาชเนียปากกาชเนียแต่เนี่ยดังนวลแต่ดาดาคือคนแซนจังโลกเป็นสู้แต่คนแซนเนาะแต่คนแซนเป็นอาณาญาติเกย์เป็นอาณาญาติเกย์นั่งนะบอชนาทประกวดโตตั้งจิ๋มมวยขลุ่นเนาะประกวดโตตั้งจิ๋มมวยขลุ่นเนาะเนี่ยยืนจับไดเกจับเชิงเกจองหอยหลังเริงไวยืนไวเนี่ยยืนจับเกจองไวเกตามชัดให้มาเจ้าทางเกนั้นกำซาไวจันครวนรถเจ้าเริงเข้าบาร์ได้นะตรงเวอร์แมนอะไรยัยนี่ตรงเวอร์แมนอะไรเพื่อนี่คือเขาทุ่นนะเขาขนมบวบซะได้ขมายจำนวนคราวเกประกอบจีจ่าตกโลกกำปงแต่หอยดองหอยเจ้าทุ่นเท่าขยมเมียนจะแม่ดังมันสมานังแปลกดาในแม่นาได้เด็กขยมเมียนจะแม่ดังบอกขยมตรำแต่สามสิบไรในแม่นาได้เด็กก็ปั่นใต้กับแม่ต้องต้องแต่บอกขยมแม่นาได้บันสมานรวมเชิงยมบ้องก็สันบ้าแม่นาได้แม่นาได้ใหญ่จังจังเนาะนะนะมุ่นหนึ่งโลกปราเพียซานั่งยมใหญ่แต่ได้แต่มุ่นโลกไอปราเพียซานะปราเจย์ปราเจย์ปราเจย์นั่งโลกไอเมียนมันเกิดออสตาซอมซีเมียนมันโชว์ชุบบอชนาออสตาสุนโคจิตเมียนมันโชว์รวมบอชนาออสนะนะอันยากันดาจับบังโกคิวจองได้จองเชิงนะจองเอาหนึ่งริงจองเอาหนึ่งริงหายเอาบังโกกับหอมสับไว้สับไว้สับไว้บกตามจัดหายจองคร้อยนะเลือกได้บังโกกับหอมทาชเนี่ยหายปุ่นตายสกอให้อาแมนนาไอ้นั่งหลบหลบเอานั่งนะนอมเพียวโฮเชโอชเนี่ยหายบังโกหอมเชี่ยหายจังไงซ้อมอัดยายมาปอบเพลย์มันนั่งชอเลยจังนะมุ่นนั่งลูกไอ้ยายบอกเพลย์หลอกมันจังลูกไอ้เป็นมันมือรถปฏิกาบอกชอปีปอดดำไปเมียนปอดแต่เมียนซ้อมเมียนปอดแต่เมียนซ้อมสี่อันเมียนปอดแต่เมียนสังครูจีดอันหลอกใบช่วยนะคอยสมปรามพญาตะปูคู่ชกายมวยจำนวนนึงนะเคยยมซ้อเคยมุกยมซ้อเจ้าทันยมยวนยวนหนักแอจะดวยมาเวียอันเปียไปสมัยนี้ยูนขมายกูเมียนนะฮะขมายกูสบู่นะอาปุ่สบายขมายกูมาสกขมายยูตัวเป็นขมายกูเป็นยูนสดอันนั้นไอ้ปุ่ยมันจะมันตัวไปพะฮะมันตัวเรียบปัวแล้วมาเรียบปัวอันโดยแม่เบียนะฮะน้ำยำชัยโปรควาลเบอร์สมานกรมานะคือกรมปุ่ยอาคาเปียสันเพียบซออันเพิ่มชูจมูกนะฮะอันสมานกรมานะกรมปุ่ยอาคาเปียสันเพียบจังกรมปุ่ยนั่งจะปุ่ยกรมเกมจังนั่งกรมปวดนั่งจะปวดกรมเมโรนั่งเวดาสวากุมทรัมเป็ดไอ้ทรัมเป็ดระวิงระวิงโดยย้อมได้บันประกาศสารสตรงกาเชียบาปัวเมโรก่อนนั่งนะย้อมสมานักกรมหน้าสมานักกรมกรมสุดท้ายนะย้อมตรายเองเราไปใช้โปรไฟล์มาตั้งคืนยาลูกสำนักเนี่ยไปเลยโอ้กรมปวดอ่านเกมจังเชิญชูชมวยน้องเท่ากับคนเองมาเจ้าไอ้ยูนอาเท่าเนี่ยอันปราบไอ้มาคลายอันเนี่ยเชียมโจอันเนี่ยนะมันไอ้อันกัดจันไอ้อันกัดจันอันก็สบายโซได้แต่อันบานเธอเปียดในกามันกันตุ่มเลี่ยมนบต่อไปในจันโจชนำจันกระไรโจชนำยวนกระไรแสนไอ้กระไรไอ้เปียปอนจันอันมันโจรวมเต้กรอนแต่อันแสนเหลี่ยกันนะตัวกลุ่นจูนกับพวกมันนายบ่อันบ่หน่อยอันละวงปกงานพวกอันละวงประมาณกระมาไว้ประหารยมทางยมต้องยวนโดยแม่เนี่ยปุ๋ยยาไอ้มือมุกไอ้มือกับไหลแน่พิจารณามือแต่เชื่อควาล่ะปู่อากรมชกายเกมช่างเวียบบ่มันเรียบปัวบ่มันจะมีเรียบปัวได้ปู่อากรมบำพลานจิตมันจูบไปได้ปู่เวียตรกาแต่ปู่อาเจนเรียบปัวอาเจนปลุกเชียงไงบางกิตรกาอ่านใจสัจจะทอดช่องเกมตรกาได้เนี่ยบ้าช่องใจอย่ามวยปู่กรมเกมช่างไปที่นอนไปย้อยนอนเท่าดอนเยอะไงช่างสมใจดอนแมนนาดไปเนี่ยสมพรำพญาแต่แมนนาดใส่ยังทำไมนะจอมแน่ดังบอกช่องอัดบานแปะกระดาในแมนนาไดเด้ก็ปันใต้อดปอมกระเตะนั่งเนสกาจิตบอกย่อมแมนนาได้บานรวมเชิงชมวิญญ์นี่ในเป็นอ่ะแมนนาได้กับปงแต่ใบช่วยเพลย์ยังนะมุนแมนนาได้ไวประหารซ้ำซีท่า
ណាជន់ប្លិចសំរងស៊ីមិនណែមិនបានគិតអត់តាសំរងស៊ីមិនបានចូលរួមបោះឆ្នោត2018អត់ហើយសង្គមជាតិមានវត្តមានបោះឆ្នោតអត់ហេតុអ្វីបានមិនណែឲ្យលបនិយាយបើលបអញ្ចឹងណាអញ្ចឹងខ្ញុំសូមប្រាំផ្ញើទៅបើសិនជាលបសូមទៅលបឲ្យឆ្ងាយពីប្រទេសខ្មែរកុំលបឲ្យជនជាតិខ្មែរឃើញពេលដែលជនជាតិខ្មែរឃើញទៅឲ្យលបអញ្ចឹងលោកឯងគេនឹងចាស់ឈ្មោះក្នុងប្រវត្តិសាស្ត្រថាលោកឯងបែកឆ្វេងបែកឆ្នាំលបហើយណាបុគ្គលមែនណានេះហើយជាបុគ្គលដែលខ្ញុំគោរពកន្លងមកខ្ញុំតាមថែមទាំងផ្ញើសារឆ្លើយឆ្លងមួយគាត់តបមកខ្ញុំទៀតណាក្នុងលក្ខណៈមិត្តភាពរួមជាតិមិត្តភាពស្រឡាញ់ជាតិរបស់គ្នាណាក៏ប៉ុន្តែមករយៈចុងក្រោយគាត់បែកឆ្វេងលបតែហ្មងអាអ្វីដែលលោកឯងសរសេរដឹកខាត់ប្រយោជន៍ជាតិសោកគួរតែកុំសរសេរល្អជាងសោកគិតធ្វើភ្លឺល្អជាងមកគេអាណិតណាក្នុងគណៈខ្លួនឯងជាបញ្ញាជនជាជនដែលរៀនបានជាប់ចុងចាប់ដើមនៅក្រៅប្រទេសទៀតក៏ប៉ុន្តែភ្លឺលបអញ្ចឹងណាគ្រាន់តែសំណេរលោកឯងសរសេរប៉ុណ្ណឹងមិនថាលោកឯងកំពុងតែហុចដងឲ្យចោលបាយប្រហាឲ្យណាអ្នកដែលបំផ្លាញចង្គ្រោះជាតិអ្នកដែលបាននឹងកំពុងកំទេចចង្គ្រោះជាតិលោកឯងមិនបាយប្រហាលោកឯងមិនថ្កោលទោសបែរជាលោកឯងមកបាយប្រហាអ្នកដែលកំពុងស្រង់សង្គ្រោះជាតិឡើងវិញបែរជាកំពុងមកជន់ពលិចវិរៈភាពរបស់អ្នកដែលកំពុងស្រង់សង្គ្រោះជាតិឡើងវិញណាតើខ្ញុំនិយាយយ៉ាងត្រូវខុសបងប្អូនសូមអញ្ជើញប្រជាជនមកតែទាំងអស់នេះបាទសូមអញ្ជើញណាបងហ្នឹងឯងអត់ទេណាសូមអញ្ជើញបងប្អូននេះប្រជាយបល់បាទបងប្រុសផាន់សុផាន់ផានបាទអរគុណច្រើនបាយយោបាទនេះជាអាហារពេលព្រឹកអាហារពេលថ្ងៃត្រង់និងអាហារពេលល្ងាចរបស់ខ្ញុំបាទមួយថ្ងៃញ៉ាំតែពេលថ្ងៃបាទសូមអញ្ជើញបងប្អូននេះប្រជាយបល់បន្តិចតើការនិយាយរបស់ខ្ញុំថ្ងៃនេះត្រឹមត្រូវខ្លះអត់បាទសូមអញ្ជើញប្រជាយបល់បាទយល់ឲ្យត្រឹមត្រូវសូមចូលរួមចែកចាយទាំងអស់គ្នាបាទខ្ញុំឆ្ងល់ជនជាតិខ្មែរយើងនិយាយរឿងជាតិចង់ធានដាតនិយាយការពិតរឿងជាតិចង់ធានដាតអត់គាំទ្រអត់ឲ្យតម្លៃអត់ជួយចែកចាយទេក៏ប៉ុន្តែបើគេលេងលបសៀចុយម៉ែសៀបងហេងសងយល់ខ្ញុំនិយាយត្រឹមត្រូវអត់បាទខ្ញុំជួយប្រាប់ច្បាស់មកទេចង់10លុយអើយអត់ទេមកទេមកអត់
ផានសូមក្មួយនិយាយពី LP បន្តិចមើលបាទសូមអធិស្ឋានខ្ញុំមិនអាចនិយាយបានទេព្រោះពេលនេះគឺជាពេលដែលយើងនិយាយរឿងជាតិយើងសំខាន់ណាស់កុំយករឿងអបិយោជរបស់ LP មកនិយាយអបិយោជទេពីព្រោះមានអ្នកវាយប្រហារ LP ច្រើនអញ្ចឹងខ្ញុំម្នាក់ខ្ញុំគួរតែរីកគុណចោះឯងខ្ញុំអត់ចង់យកមកលម្អិតទេមានអ្នកវាយប្រហារលម្អិតហើយបាទរឿង LP បាទអញ្ចឹងខ្ញុំសូមនិយាយរឿងជាតិសំខាន់ជាងអត់ចង់យករឿងអបិយោជមកនិយាយទេណាអញ្ចឹងខ្ញុំសូមបញ្ជាក់សូមនិយាយតែរឿងជាតិទេញ៉ែនិយាយពីសម្ិច្ចក្តៅដែលពាក់ព័ន្ធនឹងជាតិបាទរឿង LDP រឿងជាឆ្លងសង្គមបំផ្លាញសង្គមបំផ្លាញសាសនាហ្នឹងអាហ្នឹងទុកឲ្យអ្នកផ្សេងតែគេនិយាយទៅខ្ញុំអត់ចង់និយាយពាក់ព័ន្ធទេព្រោះខ្ញុំជាមនុស្សប្រកាន់នៅសច្ចធម៌ជាមនុស្សប្រកាន់នៅអព្យាក្រឹតនិយមអញ្ចឹងខ្ញុំអត់កាប់មុខទៅវាយមហាខាណាខាណាទេគឺខ្ញុំនិយាយតែអ្វីដែលខ្ញុំមើលឃើញជាក់ស្ដែងនឹងជាផលប្រយោជន៍ជាតិតំកល់តំកល់បច្ចោជាតិជាធំបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមនិយាយរិះគន់និងវាបហាបច្ចោលទៅម៉ែនណាតដែលជាបញ្ញាជនដ៏ល្បីកន្លងមកនៅឯក្រៅប្រទេសតែពេលនេះលោកបៃឆ្នាំហើយលោកសរសេរឡប់លោកសរសេរខុសហើយបាទអញ្ចឹងសូមបងប្អូនទាំងនេះចូលរួមចែកចាយដើម្បីបានដល់លោកម៉ែនណាតបានឃើញផងបាទហើយបន្ទាប់ពីម៉ែនណាតនេះទៅខ្ញុំក៏សូមនិយាយរិះគន់បៃបហាបច្ចោលទៅគង់គំផងដែរនៅពេលដែលគង់គំកំពុងតែមានគំនិតអស្មិមានះនិងគំនិតហុចដងអាចោដើម្បីលៀបសការៈពេលដែលកូនរបស់គាត់ណាពេលដែលកូនរបស់គាត់ណាបានបែកឆ្វេងហើយឥឡូវហ្នឹងឪកំពុងតែរុញកូនហ្នឹងឲ្យកាន់តែទឹកហើយឪខ្លួនឯងកំពុងតែភ្លើធ្វើភ្លើដើម្បីឲ្យគេមើលឃើញថាគាត់កាន់តែចាស់កាន់តែភ្លើកាន់តែឡប់សមាជិកសៃសុផានផានដោយសារតែ LDP មានក្រុមសេនាយោគេហើយគេសម្រាប់ប្រចាំតវាយតែ LDP ឯងបាទគឺមានក្រុមគេនៅអាស៊ីណេស៊ីអីនោះបាទណាដែលគេកំពុងតែវាយប្រហារ LDP ហ្នឹងហើយអញ្ចឹងខ្ញុំអត់យករឿងអត់ប្រយោជន៍ហ្នឹងឯងដូចជាក្រុម LDP ខ្ញុំចាត់ចិត្តទុកថាជាក្រុមមួយដើម្បីផលប្រយោជន៍ជាតិឯងខ្ញុំចាត់ទុកថាជាក្រុមដង្កូវសង្គមក្រុមបំផ្លាញសាសនាទេអញ្ចឹងគ្មានអីអស្ចារ្យចំពោះយើងឯងពេលដែលយើងយកពួកគាត់មកនិយាយថាយើងកំពុងទៅលើតម្កើងពួកគាត់ហើយណាអញ្ចឹងយើងមិនយកយើងមិនឲ្យតម្លៃពួកនោះចាត់ទុកថាយើងមិននិយាយពីដល់ពួកគាត់ហើយអញ្ចឹងទុកឲ្យអ្នកដែលគេមានសេណារីយ៉ូគេវាយប្រហារទៅ LDP ទៅចុះបាទអញ្ចឹងចំពោះខ្ញុំសូមនិយាយតែរឿងជាតិទេខ្ញុំនិយាយតែអ្វីដែលពាក់ព័ន្ធនឹងផលប្រយោជន៍ជាតិពីការខាតបង់នៃអត្ថប្រយោជន៍របស់ជាតិជាពិសេសគឺនិយាយចំពោះអ្នកបំផ្លាញសង្គមនិងខាងជាតិតែម្ដងបាទបាទសូមប្រាំផ្ញើទៅគង់គំលោកចាស់ហើយលោកកុំប្រកួតប្រជែងជាមួយសម្ដេចហ៊ុនសែនអីសម្ដេចបានប្រកាសថាសម្ដេចនឹងរស់រហូតដល់បាន40ឆ្នាំទៀតណាថាបានខាងណាយោបុកម៉ែមើល45កំប៉ុងនេះ45កំប៉ុងនៅលើពីគូនអ្នកបងណាណាអញ្ចឹងលោកគង់គំលោកចាស់ហើយលោកសុំមេត្តាកុំព្រើលតាមសម្ដេចសម្ដេចបានប្រកាសឲ្យថាសម្ដេចនឹងរស់បានរហូតដល់40ឆ្នាំទៀតហើយការកាន់អំណាចរបស់សម្ដេចហ្នឹងគឺយ៉ាងហោចណាស់តិចបំផុត10ឆ្នាំទៀតហើយខ្ញុំក៏បានចេញអត្ថបទមួយឆ្លើយតបទៅសម្ដេចវិញដែរអញ្ចឹងពីទៀតចូលដល់ចុងក្រោយនេះខ្ញុំនឹងនិយាយពីសម្ដេចឆ្លើយតបទៅសម្ដេចតាមរយៈការ live នេះតែម្ដងបាទអញ្ចឹងសូមគង់គំមេត្តាយកសម្ដេចខ្ញុំទៅពិចារណាលោកគឺជាចាស់ព្រឹទ្ធាចារ្យដែលគេគោរពឲ្យតម្លៃបំផុតនៅក្នុង
សង្គ្រោះជាតិនៅក្នុងសង្គ្រោះជាតិគេឲ្យតម្លៃចាស់ទុំប្រតិចារនឹងខ្លាំងជាងគេបំផុតគឺពលហំហើយនឹងគង់គាំហ្នឹងឯងក៏ប៉ុន្តែពេលនេះគង់គាំហ្នឹងទៅជាគាំទ្រាំទ្រង់ហើយបាទទៅជាក្រំហើយណាទៅជាជនដែលមនុស្សទាំងនោះនេះស្អប់បាទពេលនេះបើសិនយកប្រជាប្រិយភាពរបស់គង់គាំឲ្យខ្ញុំដាក់លើតុកឲ្យគេឲ្យតម្លៃវិញខ្ញុំគិតថាធាក់ម្ដង 20% ផងម្ដង 20% ផងណាម្ដង 20% ផងកុំថាដល់ 50% មិនបាន 20% ផងសាកមើលរាល់អត្តបទដែលពាក់ព័ន្ធនឹងលោកមានតែការជេរប្រមាថច្រើនជាងការសរសើរឲ្យតម្លៃក៏ប៉ុន្តែកាលពីលើកមុនអូនអូនអូនទៅណោះទៅណោះទៅណោះតាអំសុបទៅបលើទៅអំសុបដាក់លេងដាក់ទៅណោះបងដាក់លេងដាក់លេងដាក់លេងណាអញ្ចឹងសូមបងប្អូនអរនេះយកសម្លេងខ្ញុំទៅពិចារណាមើលទៅតាខ្ញុំនិយាយត្រូវខុសសូមគង់គាំមេត្តាកុំណាកុំត្រេកត្រអាលកុំប្រកួតជាមួយសម្ដេចសូមឲ្យសម្ដេចប្រកួតតំណែងបានហើយសម្ដេចបានប្រកាសឲ្យថាសម្ដេចមានអាយុ6ជាងហើយពេលនេះអញ្ចឹងសម្ដេចអាចរស់បានរហូតដល់អាយុ40ឆ្នាំទៀតរហូតដល់40ឆ្នាំទៅមុខទៀតហើយការកាន់អំណាចរបស់សម្ដេចអាចរហូតដល់10ឆ្នាំយ៉ាងតិចអញ្ចឹងខ្ញុំនឹងឆ្លើយតបទៅសម្ដេចតាមរយៈផ្សារនយោបាយនៃការឡាយនេះនៅបន្តិចនេះក្រោយការនិយាយពីគុំគងនេះបាទអញ្ចឹងចាប់ពេលទៅខ្ញុំបាទឥនសមន្តាសូមនិយាយតែវិធានបទសំខាន់សំខាន់នេះតែពាក់ព័ន្ធនឹងជាតិហើយជាពិសេសគឺនិយាយចំចំណុចមកអត់និយាយទៅណាអុកឡាយច្រើននេះវាខាតពេលឬសោះខ្ញុំអត់មានពេលបាទបើសិនខ្ញុំមានពេលខ្ញុំនឹងខ្ញុំនឹងនិយាយបានក្បោះក្បាយច្រើនយ៉ាងហ្នឹងហើយនិយាយខ្លាំងខ្លាំងនេះក៏មិនដែរដោយសារខ្ញុំអត់មានពេលទីមួយអត់មានទីកន្លែងត្រឹមត្រូវអញ្ចឹងនិយាយកាត់កាត់ណាប្រកាន់យកចំហមមិននិយាយរឿងអរិភីពិតជាត្រឹមត្រូវទុកពរដ្ឋវិនិច្ឆ័យចោលបាទត្រឹមត្រូវបងប្រុសខ្ញុំប្រកាន់ចំហហ្នឹងឯងបាទខ្ញុំប្រកាន់ចំហខ្ញុំអត់យករឿង LDP មកនិយាយទេពីព្រោះ LDP มันមានអីប្រយោជន៍ជាតិទេគ្រាន់តែជាឈ្លើងសង្គមគ្រាន់តែជាអ្នកមួយដើម្បីបំផ្លាញសាសនាជាអ្នកប្រឆាំងនៅពុទ្ធសាសនាទេបាទអញ្ចឹងខ្ញុំអត់យកមកនិយាយទេទុកឲ្យស៊ីណេគេនិយាយទៅព្រោះស៊ីណេគេមានសេណារីយ៉ូរបស់គេសម្រាប់បាយប្រហាបាទណាអញ្ចឹងខ្ញុំសូមនិយាយតែរឿងផលប្រយោជន៍ជាតិទេរឿងសំខាន់ចំណុចរសើបនៃជាតិទេបាទតើការគិតរបស់ខ្ញុំត្រឹមត្រូវអត់បងប្អូនសូមជួយប្រយោជន៍របស់ម្នាក់ម៉ាត់មកហើយក៏សូមអរគុណបងសុផានផាន់ណែបងប្រុសគឺជាវីរៈជនដ៏ឆ្នើមបាទមិនមែនជាអិសរាជជនទេគំតែជាវីរៈជនដែលយើងឲ្យតម្លៃខ្ញុំមើលការ live របស់គាត់មើលសកម្មភាពរបស់គាត់មើលការនិយាយរបស់គាត់ពាក្យអរការគឺល្អណាបងប្រុសសុផានផាន់នេះមិនមែនតែសារលើកជើងគាត់ទេបាទរវាងខ្ញុំនិងគាត់មិនដែរបានជួបគ្នាឬក៏មិនដែរបានអីទេគាត់ថាខ្ញុំឃើញការសរសេររបស់គាត់នឹងការចូលខមមិនរបស់គាត់គឺល្អសរសេរល្អល្អពីអតីតកាលពីប្រវត្តិសាស្ត្រក៏ល្អដែរបាទអញ្ចឹងសូមអរគុណបាទអរគុណថ្ងៃណាមួយបងប្រុសមកស្រុកខ្មែរយើងជួបគ្នាម្ដងបាទអឺចំពោះខ្ញុំខ្ញុំស្វាគមន៍ចំណុចតែចំពោះបងប្រុសដែលជាអឺអ្នកមានមុខមាត់ជាអិសរាជជនជាអីជាអឺជាអ្នកចេះដឹងឯហ្នឹងជាអ្នកធូរធារហ្នឹងបើសិនបើមិនដាក់ចិត្តដាក់កាយទទួលរាប់អានខ្ញុំហ្នឹងក៏ខ្ញុំនឹងថាម៉េចដែរហ្នឹងហើយណាគាត់ខ្ញុំផ្ដាំទៅប្រមាថថាទុកពាក្យប្រមាថថាភាពអស្ចារ្យពិតប្រាកដរបស់មនុស្សមិនមែនស្ថិតនៅលើលុយកាក់មាសប្រាក់យសស័ក្តិនិងអំណាចទេភាពអស្ចារ្យពិតប្រាកដរបស់មនុស្សគឺសាមញ្ញបាទមានតែភាពសាមញ្ញបំផុតគឺធ្វើឲ្យមនុស្សនោះខ្លាចតែជាជនដែលអស្ចារ្យបំផុតជឿសម្ដីខ្ញុំហ៎ខ្ញុំសូមលើកតែបរិយជន2រូបមកនិយាយឯងសម្ដេចហ៊ុនសែនគឺជាអិសរាជជនដែលមានអំណាចកំពូលបំផុតណាអឺសម្ដេចហ៊ុនសែនគឺជាអិសរាជជនដែលមានអំណាចកំពូលបំផុតមានលុយបំផុតប្រចាំស្រុកខ្មែរសមរង្ស៊ីគ្មានអំណាចកំពូលហើយក៏គ្មានលុយដោយហ៊ុនសែនដែរក៏ប៉ុន្តែសមរង្ស៊ីមានចំណុចមួយឆ្នាំហ៊ុនសែនគឺភាពសាមញ្ញអញ្ចឹងបើសារពីរនេះនឹងដាក់អន្ទឹមគ្នាឲ្យប្រជាពលរដ្ឋរើសគេរើសយកជនដែលមានភាពសាមញ្ញហ្នឹងហើយគឺសមរង្ស៊ីតើខ្ញុំនិយាយយ៉ាងត្រូវខុសបងប្អូនខ្ញុំនិយាយយ៉ាងត្រូវខុសបាទសូមអញ្ជើញប្រជាជីវលអរគុណច្រើនបងប្រុសពូសុផានផានសង្ឃឹមថាយើងថ្ងៃណាមួយយើងនឹងជួបគ្នាបាយរួមគ្នាហើយខ្ញុំនឹងផ្ដល់នូវការគោរពដល់លោកពូក្នុងលក្ខណៈរៀមច្បងបាទហើយក៏ខ្ញុំនឹងសូម
ចំណេះដឹងសកលពីពូផងដែរបាទបាទអញ្ចឹងដើម្បីកុំខាត់ពេលខ្ញុំសល់ពេលបន្តិចទេ5កន្លះចប់ហើយបាទគឺខ្ញុំចង់ផ្ដាំផ្ញើទៅលោកតាគង់គួមហៅលោកតាទៅចោះខ្ញុំមិនបាយបញ្ហាទេព្រោះគាត់យ៉ាងហោចណាស់គាត់ជាចាស់ទុំផ្នែកនយោបាយនិងក៏ជាគេថាអិសរាជជនប្រតិជាដល់កម្ពុជារបស់សង្គមជាតិផងដែរអតីតណាទោះបីពេលនេះគាត់បាយឆ្វេងគាត់ចង់បានរៀបការៈនៅដំណាក់កាលចុងក្រោយដើម្បីតពូជបោរបស់គាត់នោះជារឿងរបស់គាត់តែជារឿងរបស់ខ្ញុំសូមរីកគុណណាចឹងសូមលោកតាកុំប្រកួតប្រជែងនិងប៉ណ្ណាំងប្រជែងជាមួយសម្ដេចឯងទុកឲ្យសម្ដេចប៉ណ្ណាំងដំណាក់ឯងបានហើយពីព្រោះសម្ដេចបានតាំងចិត្តថាសម្ដេចនឹងមានអាយុរហូតដល់40ឆ្នាំទៀតហើយនឹងបន្តកាន់អំណាចឲ្យបាន10ឆ្នាំទៀតចឹងបន្តិចទៀតខ្ញុំមកនិយាយរឿងហ្នឹងបាទតែចំពោះរឿងគង់គួមខ្ញុំសូមប្រណាំណាលោកត្រូវតែទុកគេឈ្មោះសម្រាប់ក្មេងជំនាន់ក្រោយលោកទុកលុយឲ្យកូនកូនរបស់លោកវាអត់សំខាន់ទេអ្នកដែលស្គាល់លោកគឺត្រឹមតែកូនកូននិងក្រុមគ្រួសាររបស់លោកប៉ុណ្ណោះឯងដែលទទួលស្គាល់ថាលោកមានលុយមានឡានដែលទុកឲ្យពួកគេក៏ប៉ុន្តែប្រសិនបើលោកទុកគេឈ្មោះដើម្បីជាតិអ្នកដែលស្គាល់លោកមិនមែនត្រឹមតែក្រុមគ្រួសាររបស់លោកមិនមែនត្រឹមប្រជាជននៅក្នុងខេត្តរបស់លោកទេគឺប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសនិងអ្នកដែលនៅក្រៅប្រទេសគេប្រកាសជាឲ្យតម្លៃលោកនិងគោរពលោកនៅវិរៈភាពរបស់លោកដើម្បីជាតិក៏ប៉ុន្តែពេលនេះប្រសិនបើលោកមិនដកខ្លួនប្រសិនបើលោកនៅតែចេះណានៅថ្ងៃទី23ខែមុខនេះលោកនៅតែចេះចង់ចូលទៅជួបសម្ដេចដើម្បីស្នើសុំចូលធ្វើនយោបាយវិញលោកនឹងខ្លាយទៅជាឆ្កែដែលជាប់នៅកាជើករបស់គេហើយហើយលោកនឹងខ្លាយទៅជាត្រីដែលគេដាក់លើជ្រុញហើយគេសកៃស្អាតហើយគេនឹងដាក់ចូលក្នុងឆ្នាំងចង់ខចង់ស្ងោចង់កាប់ចង់ប្រឡាក់ជារឿងរបស់គេបើលោកមិនជឿខ្ញុំលោកនឹងចាញ់ជារឿងរហូតតើយោបល់របស់ខ្ញុំត្រូវអត់បងប្អូនសូមអញ្ជើញប្រាប់យោបល់សូមប្រណាំទៅគង់គួមខ្ញុំនេះគ្មានលុយគ្មានអំណាចគ្មានយសស័ក្តិសំបីឡើងកញ្ចាស់តម្លៃ500ដុល្លារក៏ខ្ញុំមានលុយតិចដែរក៏ប៉ុន្តែខ្ញុំមានអ្វីដែលគង់គួមឲ្យចាញ់ខ្ញុំគឺភាពស្អាតស្អំដើម្បីជាតិសច្ចៈយុត្តិធម៌ពិតប្រាកដដើម្បីជាតិលះបង់គ្រប់បែបយ៉ាងដើម្បីជាតិជាពិសេសម្នាក់សកលឧត្តមតេរបស់ខ្ញុំគឺដើម្បីជាតិខ្ញុំមិនស្ថិតនៅក្រោមឥទ្ធិពលអំណាចណាសម្ពាធរបស់រណាទាំងអស់ណាពីព្រោះខ្ញុំបានតាំងចិត្តហើយថាជាតិនេះខ្ញុំបាទដាច់ខាតមិនធ្វើការបំរើរាជការទេទោះបីជារាជការរបស់សមរងស៊ីក៏ដោយរាជការរបស់ហ៊ុនសែនក៏ដោយដាច់ខាតខ្ញុំមិនធ្វើរាជការទេខ្ញុំសុខចិត្តលក់បាយតាមចាំខ្នងតែខ្ញុំមិនលក់ក្បាលដើម្បីបំរើនៅមកគោមនោគមវិជ្ជានិងមហិច្ឆតារបស់ជនណាទាំងអស់បាទអូនតែពីយ៉ាងណាស់អូខេ very good បាទណាទោះបីជារវល់ប៉ុណ្ណាក៏ដោយក៏នៅតែជាតិពេលនិយាយរឿងជាតិដែរដោយសារតែខ្លាំងជាតិហ្នឹងឯង
បើមិនស្រឡាញ់ជាតិវិញមិនខ្វល់ទេអាណាងាប់ទៅងាប់ទៅអាណាមានមានទៅអាណាក្រក្រទៅមិនមែនក្រម៉ែអើអញទេហើយក៏មិនមានម៉ែអើអញដែរក៏មិនតែដោយសារតែស្រឡាញ់ជាតិនឹងឯងចារងថ្ងៃនេះមិនខ្វះទេបើសិនតែសំសុកវិញមិនខ្វះទេត្រឹមបាយស៊ី3 4ពេលណាត្រឹមចាយមួយថ្ងៃ100,000រៀលអត់បញ្ហាចោលទេណាមើលធុងខ្ញុំចង់ហូបអីក៏បានណាណាមើលមកហូបក្រោយតុកក្រោយទូចង់ញ៉ាំអីក៏បានកុំឲ្យបានតាមចិត្តវាមានតម្លៃជាងអុកញ៉ាមួយចំនួនផងវាមានតម្លៃជាងយុរមត្រីផងយុរមត្រីចង់ហូបព្រាមមានបានខ្ញុំទេខ្ញុំហូបព្រាមបានព្រាមទៅយកហូបព្រាមឡើយហ្នឹងយុរមត្រីម៉មចង់ផៅធ្វើឲ្យម៉មគេប៉និតនេះប៉និតនោះខ្លាចឆ្នាំពុលអូប្រើពេលអាណាក៏ដល់20នាទីដែរតែវណ្ណាខ្ញុំអត់ទេចង់ស៊ីព្រាមព្រាមណាចង់ផឹកផឹកព្រាមនេះណាគាត់ឆាច់ផឹកព្រាមម៉មបាច់ចាំមានការព្រួយបារម្ភភ័យខ្លាចគេដាក់ឆ្នាំណៃអត់ទេបាទតែមនុស្សកាន់តែខ្ពស់កាន់តែមានអំណាចកាន់តែរៀះខ្លួនកាន់តែភ័យខ្លួនកាន់តែរៀះខ្លួនកាន់តែខ្លាចជាពិសេសខ្លាចសម្មោលហ្មងហ្នឹងខ្ញុំនិយាយអញ្ចឹងហ្មងទៅមិនថាណាទេមិនថាហ៊ុនសែនមិនថាកឹមសុខាមិនថាសំស៊ីទេពេលកាន់អំណាចធំខ្លាំងអញ្ចឹងគឺមានការប្រយ័ត្នប្រយែងដូចគ្នាគឺខ្លាចសម្មោលដូចគ្នាហើយពួកសម្បត្តិខ្ញុំអត់ខ្វល់ទេព្រោះមនុស្សកើតមកគ្នាជាផុតពីងប់ទេក៏មិនតែសូមឲ្យងប់មានតម្លៃងប់ដើម្បីបុព្វហេតុជាតិងប់ដើម្បីមនសិការជាតិកុំងប់ដោយសារអំពើថោកទាបធ្វើជាឈ្នន់ឲ្យគេជន់ដើរងប់ណាដោយសារតែលុយងប់ដោយសារតែប្លន់គេងប់ដោយសារតែចាប់រូបគេងប់ដោយសារតែបោកប្រាស់គេអានោះគឺជាងប់ដោយសារថោកទាបណាហេងហេងសងសួរថាមនុស្សលោកណាមួយកើតមកជាផុតពីងប់កើតគឺតែខាត់ត្រូវតែងប់ជាបំផុតទេក៏ប៉ុន្តែគ្រាន់តែងប់មាន2យ៉ាងមួយងប់ដើម្បីជាតិមួយងប់ដើម្បីលោភលន់ហ្នឹងហើយអាចង់លោភគេហ្នឹងគឺងប់វិសាលោភលន់បំពន់តណ្ហាអាប្លន់គេងប់វិសាលោភលន់ចង់បានលុយគេណាអាហ្នឹងគេហៅថាងប់អញ្ចឹងណាក៏ប៉ុន្តែងប់យ៉ាងណាក៏វាថ្លៃថ្នូរជាងអាកាងប់ទាំងរស់នេះអាស្អុយទាំងស្រស់នេះគេឈ្មោះនៅរស់គេឈ្មោះនៅរស់ខ្លួនការស្លាប់នឹងកែមលៃនឹងកលាហោមគង់ណាស់លោកតាពេជ្រលោកតាឃ្លៀងមឿងហ្នឹងហើយគេឈ្មោះនៅរស់រងថ្ងៃហ្នឹងក៏ប៉ុន្តែកាយស្លាប់បាត់ទៅហើយណាមានអ្នកណាខ្លះមានសម្ដេចព្រះសង្ឃរាជជួនណាតមានលោកតាពេជ្រហៅលោកតាឃ្លៀងមឿងមានលោកតាកលាហោមគង់ណាមានព្រះបាទជ័យរមន្តទី7ព្រះបាទជ័យរមន្តទី2ព្រះបាទសូរ្យរមន្តទី1ព្រះបាទសូរ្យរមន្តទី2ព្រះបាទយសោរមន្តទី1ព្រះបាទចន្ទរាជាណាសត្វតែជាវិរៈក្សត្រណាសត្វតែវិរៈក្សត្រដែលការពារទឹកដីខ្មែរដែលបរិទឹកដីខ្មែរហើយនឹងលោកមេតបវិរៈស្រីមិរៈក្រោយមកខ្លាយទៅជាព្រះបាទមិរៈវរម័នណាណាសត្វតែជាវិរៈក្សត្រណាវិរៈជនដែលការពារទឹកដីដែលបរិទឹកដីទុកការពាររហូតដល់បច្ចុប្បន្ននេះហើយមានព្រះបាទអង្គឌួងផងដែរណាក្រោយពីវត្តមានរបស់ក្រោយពីមរណភាពរបស់ព្រះបាទអង្គឌួងមកអស់ហើយខ្សាត់ដែលគូជាទីគោរពមោទនៈរបស់ជាតិខ្មែរនោះបាត់អស់ហើយណាអញ្ចឹងក្នុងប្រវត្តិសាស្ត្រខ្មែរស្ដេចដែលយើងគូជាទីគោរពចាំតិចរបលរបលចាំតិចទៅឡើងហើយអូនតិចតិចឯងអោដាក់មួយមើលណាចាំយកទៅមួយបាយហ្មងអើបាទណាអញ្ចឹងក្នុងប្រវត្តិសាស្ត្រខ្មែរខ្ញុំចង់និយាយសង្ខេបឲ្យបងប្អូនបានដឹងទាំងអស់នេះទៅចុះណាមិនមែនថាខ្ញុំជាអ្នកចេះដឹងទេខ្ញុំនិយាយសង្ខេបចុះក្នុងប្រវត្តិសាស្ត្រខ្មែរក្សត្រដែលធ្វើឲ្យខ្មែរមានមុខលើឆាកអន្តរជាតិមានតើណាគេទី1គឺព្រះបាទស្រីមិរៈឬក៏វីរៈវរ្ម័នដែលជាស្ដេចខ្មែរដំបូងបំផុតក្នុងប្រវត្តិសាស្ត្រខ្មែរដែលយកឈ្មោះវរ្ម័នមកប្រើមុនគេណាជាដំបូងឡើយព្រះបាទព្រះអង្គគឺជាមេតបដ៏ខ្លាំងមានឈ្មោះថាស្រីមិរៈខ្លាំងមែនតើមកគឺលោកមេតបធ្វើសង្គ្រាមពង្រីកទឹកដីដល់ដែនកោះជ្វាណាគឺតែងតែជោគជ័យរហូតតែក្រោយមកដោយសារតែស្ដាច់ហ្នឹងគឺមានបញ្ហាសុខភាពណាអត់មានកម្លាំងកំហែងក្នុងការគ្រប់គ្រងរាជកិច្ចក៏បានផ្ទេរអំណាចនេះទៅឲ្យលោកមេតបស្រីមិរៈដោយយុទ្ធធរដោយសច្ចធរណាហើយស្រីមិរៈហ្នឹងក៏បានរៀបអភិសេកជាមួយនឹងព្រះរាមរបស់ស្ដេចនោះក៏បានក្លាយទៅជាស្ដេចស្របច្បាប់បាទក្រោយមក4ខែក្រោយមក
ក៏បានដូរឈ្មោះពីស្រីវរៈទៅជាវីរៈវរម័នពាក្យថាវរម័នហ្នឹងគឺជាភាសាសំស្ក្រឹតដែលបកប្រែមកខ្មែរថាអ្នកការពារហើយត្រូវបានព្រះបាទស្រីមីរះហ្នឹងយកមកប្រើមុនគេបង្អស់នៅក្នុងឆ្នាំ226បាទនៅក្នុងឆ្នាំ226នៃគ្រិស្តសករាជគឺនៅក្នុងសម័យនគរភ្នំបាទគឺសម័យហ្វូណនបាទនៅក្នុងសម័យហ្វូណនគឺឆ្នាំ226ដែលព្រះបាទស្រីមីរះហ្នឹងយកឈ្មោះវរម័នហ្នឹងមកប្រើមុនគេបាទគឺក្រោយមកទៀតរហូតដល់ចូលដល់សម័យចេនឡាបាទចូលដល់សម័យចេនឡាគឺជាយុគសម័យដ៏ខ្មៅងងឹតរបស់ខ្មែរយើងនៅមុនសម័យអង្គរបាទស្ដាច់គិតតែដណ្ដើមទឹកដីគិតតែដណ្ដើមអំណាចគ្នារហូតដល់ចុងក្រោយចែកជាចេនឡាទឹកនិងចេនឡាគោកខ្ញុំអត់ចង់និយាយពីសម័យចេនឡាទេអត់និយាយពីសាច់ចេនឡាសាច់ចោមទៀតសាច់ឈួសគ្នាដើម្បីអំណាចទេអញ្ចឹងក្រោយមកទៀតដោយសារតែស្ដាច់ខ្មែរយើងគិតតែដណ្ដើមអំណាចគ្នាធ្វើឲ្យបរទេសឈានពានគឺមានកោះឈឿឈានពានណាក្រោយមកព្រះបាទជ័យវរ្ម័នទី2ដែលស្ដាច់ឈឿចាប់យកទៅណាសៃលិនត្រាបាទនៃក្រុងសៃលិនត្រាហ្នឹងចាប់ប្របាត់ជ័យរវ័នទី2យកទៅចិញ្ចឹមតាំងពីតូចមកក៏ប៉ុន្តែដោយសារតែទឹកចិត្តជាខ្មែរមនសការជាខ្មែរទើបធ្វើឲ្យប្របាត់ជ័យរវ័នទី2ហ្នឹងលុតភៀសខ្លួនពីជ្វាមកវិញមកបង្កើនកងទ័ពដើម្បីប្រឆាំងទិញជ្វាចេញពីប្រទេសខ្មែរយើងពេលនោះជ្វាបានដាក់រាណិគមមកលើនគរចេនឡាបាទនគរចេនឡាយើងបាទធ្វើឲ្យប្របាទជ័យមន្ទី2នឹងកើនទ័ពកណ្ដាលបានដេញពួកជ្វាចេញទាំងអស់ហើយក៏បានបង្កើតសក្ការៈថ្មីគឺសម័យអង្គរនៅឆ្នាំ802នៅលើកំពូលភ្នំគូលែនណាដែលបង្កើតនៅលទ្ធិទេវរាជដែលតាំងខ្លួនឯងថាជាស្ដេចចក្រវាលនោះហើយគឺជាដំណាក់កាលដំបូងនៃការកកើតនៅសម័យអង្គរគឺឆ្នាំ802រហូតដល់ឆ្នាំ1436នៃគ្រិស្តសករាជអញ្ចឹងប្រទេសខ្មែរយើងក្លាយទៅជាមហាអំណាចក្នុងតំបន់អាស៊ីអាគ្នេយ៍600ឆ្នាំ802រហូតដល់ឆ្នាំ1463នេះគឺជាវត្តសាស្ត្រពិតអញ្ចឹងខ្ញុំសូមនិយាយស្ដេចខ្លាំងនៅក្នុងសម័យអង្គរមានអាណាចក្រខ្លះទី1គឺបាទជ័យប្រវត្តិទី2ទី2ស្ដេចកំពូលរបស់យើងដែលយើងគោរពស្មារតីទេពគឺប្រវត្តិជ័យប្រវត្តិទី7ទី3ប្រវត្តិសូរិយាប្រវត្តិទី2ទី4ប្រវត្តិយក្សសោប្រវត្តិទី1ដែលជាស្ដេចផ្ដើមកំណត់កសាងអង្គរមុនគេទាំងអស់បាទផុតតំណែងអស់ហើយណាចូលដល់សម័យលង្វែកគឺមាន2អង្គទៀតគឺប្រវត្តិជ័យគឺប្របាទចន្ទរាជានិងប្របាទអង្គឌួងមានតែ2អង្គទេក្រោយសម័យអង្គរដែលធ្វើឲ្យខ្មែរខ្លាំងមានឈ្មោះលើឆាកអន្តរជាតិហើយប្របាទអង្គឌួងក៏បានរក្សាប្រទេសខ្មែរឲ្យនៅគង់វង្សដល់ថ្ងៃនេះដោយសារតែព្រះអង្គមានគំនិតឆ្លាតទៅពឹងពាក់បារាំងឲ្យមកដាក់អាណានិគមដើម្បីលុបបំបាត់នៅការនៃការចង់ដាក់អាណានិគមលើខ្មែរតាមរយៈយួននិងសៀមដោយបែងចែកឲ្យគេដោយបែងចែកទន្លេមេគង្គជារមណ្ឌលណបគឺខាងកើតទន្លេមេគង្គគឺជាផ្នែកមួយរបស់យួននិងខាងលិចទន្លេមេគង្គគឺជាផ្នែកមួយរបស់សៀមនេះជាវត្តសាស្ត្រពិតបើបងប្អូនណាមិនចង់ស្ដាប់ទេកុំស្ដាប់បើបងប្អូនណាចង់ដឹងមកចំណេះដឹងយកទៅស្ដាប់ទៅហើយសៀឲ្យទុកមើលទៅនេះជាវត្តសាស្ត្រពិតកំរំមានអ្នកណាហ៊ាននិយាយការពិតទេណាអញ្ចឹងក្នុងវត្តសាស្ត្រខ្មែរយើងណាអ្នកដែលកសាងទឹកដីឲ្យយើងរាល់ថ្ងៃនេះបាននេះគង់វង្សនេះគឺជាព្រះរាជបូជនីយកិច្ចរបស់ព្រះបាទស្រីមិរៈឬក៏វរៈវរម័នណាដែលបានធ្វើសង្គ្រាមដេញបរទេសឈានពានចេញប្រទេសកម្ពុជានៅសម័យនោះព្រះអង្គបានធ្វើសង្គ្រាមរហូតដល់ជ្វារហូតដល់ម៉ាឡាយូណាទើបតែចូលដល់សម័យចិនឡាហើយខ្មែរធាក់ចុះវិញណារហូតដល់សម័យអង្គរបានខ្មែរយើងឡើងកំពូលវិញនេះជាវត្តសាស្ត្រពិតបាទអញ្ចឹងខ្ញុំសូមឆ្លប់ដំណឹងហើយខ្ញុំចង់ឆ្លើយតបទៅសម្ដេចហ៊ុនសែនម្ដងបាទអញ្ចឹងសូមសួរទៅសម្ដេចតាសម្ដេចមានអាយុរហូតដល់60ឆ្នាំជាងហើយ66ហើយអញ្ចឹងសម្ដេចអាងថាសម្ដេចនឹងមានអាយុរហូតដល់40ឆ្នាំទៅមុខទៀតហើយនឹងបន្តកាន់អំណាចរហូតដល់10ឆ្នាំទៅមុខទៀតយ៉ាងតិចអញ្ចឹងខ្ញុំសូមសួរសម្ដេចសម្ដេចហ៊ានអះអាងខ្លាំងម៉េះអញ្ចឹងសម្ដេចបញ្ឈប់ការអះអាងហ្នឹងទៅវាអត់មានបានប្រយោជន៍អត់មានសេចក្ដីការទេគ្មានការពិតទេពីព្រោះទូទៅគេស្គាល់ស្គាល់ថាសម្ដេចនិយាយមានការពិតទៅហើយអញ្ចឹងសម្ដេចតាំងចិត្តនឹងខុសហើយពីព្រោះសង្ខាររបស់មនុស្សมันមានថិតថេរកើតទេมันអាចបានទេណាជួនកាលសម្ដេចអាចរស់ដល់អាយុ111ឆ្នាំជួនកាលសម្ដេចអាចរស់ដល់អាយុ109ឆ្នាំតែជួនកាលសម្ដេចអាចរស់នៅធម្មទឹកក្រោយក៏វាគ្រោះថ្នាក់ដល់យថាហេតុណាមួយគឺយើងមិនដឹងទេដោយសារជំងឺណាមួយក៏យើងមិនដឹងទេអញ្ចឹងมันអាចវានឹងឆៃបានទេហើយការចង់កាន់អំណាចរបស់សម្ដេចរហូតដល់10ឆ្នាំនោះខ្ញុំជឿជាក់សម្ដេចមានគំនិតមួយចង់បំបែកអីយកកម្មពិភពលោកហើយចង់បំបែកកំណត់ត្រាពិភពលោកហើយ
ចង់បំបែកត្រង់ថាសម្ដេចចង់ខ្លាយទៅជាមេដឹកនាំក្នុងប្រវត្តិសាស្ត្រដែលយូរជាងគេបំផុតណាអញ្ចឹងគណិតសម្ដេចខ្ញុំយល់ថាសម្ដេចចង់ខ្លាយទៅជាមេដឹកនាំដែលយូរជាងគេបំផុតក្នុងប្រវត្តិសាស្ត្រនៃមនុស្សជាតិយើងអញ្ចឹងគណិតសម្ដេចគឺចង់ឲ្យមានឯកតកម្មមួយចំពោះសម្ដេចនៅពេលសម្ដេចបាត់បង់ទៅអញ្ចឹងខ្ញុំយល់ថាសម្ដេចគិតនេះក៏វាត្រូវម្យ៉ាងដែរឲ្យខ្លាយទៅជាមេដឹកនាំដែលយូរបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិក៏ប៉ុន្តែត្រង់ថាល្អឬអាក្រក់វាអត់ដឹងណាមិនដឹងថាគេចាទុកថាសម្ដេចជាមេដឹកនាំដ៏យូរបំផុតក្នុងប្រវត្តិសាស្ត្រពិភពលោកជាមនុស្សល្អឬក៏មនុស្សអាក្រក់យើងមិនដឹងពេលហ្នឹងគេមិនទាន់ហ៊ាននិយាយទេគេមានចាទេដោយសារសម្ដេចនៅមានវត្តមានជាធរមាននៅឡើយនៅពេលដែលសម្ដេចទឹកបាត់គេនឹងចាឲ្យថាជាមេដឹកនាំដែលល្អបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិហើយយូរជាងគេបំផុតក្នុងប្រវត្តិសាស្ត្រមនុស្សជាតិក៏ប៉ុន្តែពេលផ្ទុយទៅវិញគេអាចនិយាយថាជាមេដឹកនាំដែលអាក្រក់បំផុតណាដែលបានកាន់អំណាចយូរគេបំផុតអញ្ចឹងជាប់ឯកតកម្មក្នុងផ្លូវអក្រក់ហ្នឹងអញ្ចឹងសម្រាប់ចង់បានដែរក្នុងភាសាអង់គ្លេសមានក្នុងភាសាអង់គ្លេសគឺមានភាពល្បីល្បាញមាន2បាទគឺល្បីល្បាញខាងផ្លូវអក្រក់និងល្បីល្បាញខាងផ្លូវល្អបាទបាទល្បីល្បាញខាងផ្លូវល្អចែកជាជា2ទៀតគឺមាន well known និង famous ណាអញ្ចឹងប្រសិនបើល្បីល្បាញខាងអក្សរសាស្ត្រខាងតែងកំណាព្យកាព្យឃ្លោងគេឈ្មោះថា well known បាទ well known writer ណា well known scholar អញ្ចឹងទៅបាទណាក៏ប៉ុន្តែបើល្បីល្បាញខាងផ្នែកនយោបាយកៅឈ្មោះថា famous អញ្ចឹងប្រសិនបើសម្ដេចនឹងខ្លាយទៅជាមេដឹកនាំដែលយូរបំផុតនិងល្បីល្បាញបំផុតគេដាក់ថា the longest and famous leader in history is Hun Sen ណាអញ្ចឹងប្រសិនបើសម្ដេចជាមេដឹកនាំដែលល្អបំផុតនិងដឹកនាំបានយូរជាងគេបំផុតគេប្រើពាក្យថា the longest and most famous leader in history is Hun Senក៏ប៉ុន្តែប្រសាអង់គ្លេសគឺមានពាក្យមួយទៀតគេហៅថា notorious ល្បីល្បាញតែល្បីល្បាញខាងអាក្រក់បំផុតអញ្ចឹងបើសិនបើសម្ដេចនៅតែរក្សានៅអ្វីដែលគេស្អប់ខ្ពើមគេមិនទទួលយកបានគឺសម្ដេចខ្លះនិយាយមានរំដាស់អាក្រក់បំផុតហើយអញ្ចឹងក៏ឈ្មោះថា the most notorious leader in the world is Hun Sen អញ្ចឹងប្រវត្តិសាស្ត្រគេនឹងចែកតែប៉ុណ្្នឹងឯងប្រវត្តិសាស្ត្រគេនឹងចាទុកគឺមានតែផ្លូវល្អនិងផ្លូវអាក្រក់អញ្ចឹងសម្ដេចរើសខ្លួនឯងទៅប្រសិនបើសម្ដេចចង់បានឈ្មោះជាមានរំដាស់អាក្រក់បំផុតក្នុងប្រវត្តិសាស្ត្រសម្ដេចធ្វើអាក្រក់តទៀតទៅប្រសិនបើសម្ដេចចង់ខ្លាយទៅជាមាននាំដែលល្បីល្បាញនិងយូរជាងគេបំផុតលើពិភពលោកក្នុងប្រវត្តិសាស្ត្រសម្ដេចធ្វើអំពើល្អទៅគេនឹងចាហើយបាទបាទអរគុណសូមជំរាបលាដល់សាខ្ញុំរពលបាទត្រូវយកឲ្យវ៉ាន់ឲ្យម៉ួយផងត្រូវយកវៃឲ្យម៉ួយផងអញ្ចឹងខ្ញុំបាទសូមជំរាបលាសូមអរគុណទុកជាមុនបងប្អូនអស់គ្នាសូមចូលរួមចែកចាយឲ្យការនិយាយប្រវត្តិសាស្ត្ររបស់ខ្ញុំមិនពាក់ព័ន្ធនឹងការចង្អុលបង្ហាញសេនាយោបណ្ណាទេគឺជាការចង្អុលបង្ហាញចេញពីខួរក្បាលរបស់ខ្ញុំមកបាទខ្ញុំអាចឈរនឹងមើលឆ្ងាយជាងបងប្អូនមួយចំនួនដោយសារតែខ្ញុំឈើលើស្មារតីនេះគឺជាទ្រឹស្ដីរបស់អ៊ីសាក់ញូតុនអ៊ីសាក់ញូតុនបាននិយាយថាខ្ញុំមើលឆ្ងាយជាងមនុស្សមួយចំនួនធំដោយសារតែខ្ញុំឈើលើស្មារតីហើយយៈដែលអ៊ីសាក់ញូតុនកំពុងឈើពីលើនោះគឺណាគេគឺលោកហ្គាលីអូហ្គាលីឡេ